បាទខ្ញុំបាទសូមគោរពនឹងជម្រាបសួរទៅកាន់បងប្អូនអតិជនទាំងអស់គ្នាជាទីស្រឡាញ់និងទីអ្នករលឹកបាទថ្ងៃនេះជួបជាមួយខ្ញុំបាទតឡានឹងធ្វើការបង្ហាញអំពីស្លាកសញ្ញាចរាចរណ៍ផ្លូវគោកទាំងអស់គ្នាដើម្បីបងប្អូនទាំងគ្នាធ្វើការចរាចរដល់ផ្លូវប្រកបដោយសុខសวัสดิភាពបាទថ្ងៃនេះខ្ញុំតតងជាមួយនឹងរូបភាព2ទៅលើដល់ផ្លូវហេតុអីបានខ្ញុំជ្រើសរូបភាពនឹងយកមកបង្ហាញបងប្អូនទាំងអស់គ្នាតតងបច្ចុប្បន្នយើងមានការសាងសង់ផ្លូវជាច្រើនអញ្ចឹងដើម្បីបងប្អូនទាំងគ្នាទទួលបានសុខសวัสดิភាពក្នុងការបើកបរបាទអញ្ចឹងនៅក្នុងលើផ្លូវនេះគេនិយាយពីសិទ្ធិអន្តរជាតិលើផ្លូវប្រសពមាត្រាទី21បាទអញ្ចឹងយើងមានរូបភាពចំនួន2ហើយឡានគឺមានពណ៌ក្រហមនិងពណ៌ខៀវហើយនេះគឺឧបសគ្គទី1គឺកំពុងជួសជុលឧបសគ្គទី2ជាមួយនឹងឡានធំគាត់កំពុងឈប់បាទអញ្ចឹងនៅក្នុងរូបភាពទាំងពីរនេះនៃតែមួយមានន័យថាប្រសិនបងប្អូនទាំងគ្នាធ្វើដំណើរហើយបងប្អូនទាំងគ្នាស្ថិតនៅក្នុងរូបភាពនៃឡានពណ៌ក្រហមបាទហើយអ្នកធ្វើដំណើរជាមួយបងប្អូនដែលម្ចាស់ទិសហ្នឹងគឺនៅឡានពណ៌ខៀវតែយើងត្រូវធ្វើបែបម៉េចបាទទី1បើសិនជាបងប្អូនអរគ្នាធ្វើដំណើរបងប្អូននៅក្នុងស្ថានភាពផ្លូវហើយជិះឡានពណ៌ក្រហមនេះហើយជួបជាមួយនឹងផ្លូវកំពុងជួសជុលអញ្ចឹងយើងគប្បីឈប់សិនឈប់ហើយឲ្យរថយន្តម្ចាស់ទិសរបស់យើងពណ៌ខៀវនេះឲ្យមកមុនបន្ទាប់មកទៀតចាំយើងចេញធ្វើដំណើរទៅតាមក្រោយនេះគឺជាការគ្រប់សិទ្ធិគ្នាក្នុងពេលបើកបរហើយធ្វើការបើកបររបស់បងប្អូនអរគ្នាប្រកបដោយសុវត្ថិភាពតែម្ដងរូបភាពទី2ឧបសគ្គរបស់យើងគឺឡានកំពុងឈប់អញ្ចឹងប្រសិនបងប្អូនអរគ្នាធ្វើដំណើរលើដងផ្លូវសាធារណៈហើយបងប្អូនអរគ្នាធ្វើដំណើរនៅចំនួនដោយឡានពណ៌ក្រហមនេះយើងជាឡានពណ៌ក្រហមយើងកំពុងជិះអញ្ចឹងណាហើយបងប្អូនអ្នកទៀតគាត់ជិះឡានពណ៌ខៀវបញ្ច្រាស់គ្នាអញ្ចឹងមានន័យថានៅពេលដែលយើងជួបឧបសគ្គបែបហ្នឹងបងប្អូនអរគ្នាត្រូវឈប់ដើម្បីផ្ដល់សិទ្ធិឲ្យឡានពណ៌ខៀវនេះមកមុនយើងទៅតាមក្រោយការដែលយើងធ្វើបែបនេះគឺមានន័យថាបងប្អូនអរគ្នាគោរពសិទ្ធិគ្នាក្នុងការបើកបរគោរពច្បាប់ចរាចរណ៍ធ្វើឲ្យប្រទេសយើងកាត់បន្ថយគ្រោះថ្នាក់ចរាចរណ៍បាទអញ្ចឹងការចែករំលែកខ្ញុំក្នុងថ្ងៃនេះគឺចង់ឲ្យបងប្អូនទាំងអស់គ្នាធ្វើដំណើរដល់ផ្លូវសាធារណៈបង្កើនការប្រុងប្រយ័ត្នជួយគោរពសិទ្ធិគ្នាជួយកាត់បន្ថយគ្រោះថ្នាក់ចរាចរណ៍និងចង់ឲ្យបងប្អូនទាំងអស់គ្នាធ្វើដំណើរប្រកបដោយសុខសวัสดิភាពស្រឡាញ់អាយុជីវិតគ្រួសារស្មើនឹងស្រឡាញ់អាយុជីវិតរបស់ក្រុមគ្រួសារស្មើនឹងបងប្អូនទាំងអស់គ្នាជួយសន្សំសំចៃថវិកាជូនគ្រួសារនិងរដ្ឋអញ្ចឹងការចែករំលែករបស់ខ្ញុំតែប៉ុណ្ណេះទេអញ្ចឹងអរគុណបងប្អូនទាំងអស់គ្នាក្នុងការតាមដានវីដេអូនិងជួយ like ជា share page របស់ Honda Chai